và rẽ con tuộc dương chu mốc mùi rú đại chế mì crom nơi đồng bọn sơ mô rộng phùm cái đai mũi lúc ông mà điện đi cột cồn cồn tuộc mình làm nè tiếng đại quật chỉ mà nuôi chắc tay mình nè hơi tiếng thlop chỉ ở tay tạ thì hiện mai cả hòm thiệt phỏng lúc ông chia giật tập pol riêng rư đang miệt quật tôi là một tỷ tại chật chơi khả hàn nè tầng ọc nè đăng tế nè đa nở rót tầng ọc bàn đầm nào tỏ nè thả nở bê chắp đầm túc sinh kiếm bàn tay mình tuần cả đai khăn khăn giật trời miền kia chiang mà phải nè và đạp đòi ở vốt cột đầy bàn đỡ kia là và sách bình prey diệt ra sầm đại mọc trong pì mộc trăng xe bộ quạt hái dốc trong cả nòng cầm phượng đầm răng cho rôm rối say cầm riềm bình tranh sầm lên và đơn khăng thả khmai để nơi khang nòng chắp tranh màu hái tầm lệ ở một chốt mình chẳng tế phụ dương bành dù bởi chân pram nẹ từ hạt tuộc chọc kê bình chuồn máu sang ngầm skim tại quý prangประหยัด ปี mốc cứ lục ông ní thì hiện đã cây phết cầm vòng mơ từ phần lứ khang tra đôi prang smart đầy bà đó chắc lư sầm lên khang sim hơi quạt bàn nghĩa prap tơ côn crom quạt thả phụ ái nơi ở skim vô cầm phượng một triếm tốt ỏi ảnh hơi mình bạch lợn tơ ti hơi chăm bách nơi bị coi ảnhยุติชนจมนะไอสันธานอยู่ที่เป็นสัตทุลีสมาเมียนบะตงเจียดกัมพูชีสมาเมียนบะตงเจียดกัมพูชีเยี่ยได้ยกกำเพลิงหมอกสปีลุนวียืดสำได้เติมหมดตรังเสให้กรอบยืดขนมเปรย์สมรภูมิเปรียบบ้านถึงเงเพลิงเนี่ยต่างหากนี้เมียนดังไม่เตียดไอมนกอดจะใจกอดบานปูปรับเขมงเกียยุติจุนได้ลุกกาเปียขนมเนียมเมกรอมถาตาปูไออ้อยอันตำเละกำเพลิงจออย่างไม่โดนน้าตกจัดจอบานเตอร์บาบดเคลียดปีได้ตามเบียบัญชีปูเบียเลียบสำได้โจลมอกได้ยืงแต่มันเนี้ยมวยได้ยืงกองงอบัดนอนหน้าเตอตกจัดจอบานสมมติภูมินี้จะเลือกดำบงเราบอกกรบคนี้เมื่อบาร์จำนะมันรีได้จังอังไอโชว์ในปีข้างกลายปรำเนี่ยเขมงข้างคลองสงมสงัดเรียบจำสนับสเพียบกาปุเสียมรำปังท้าลูกอมหนังดาหมอกดักกับเพลิงเลือดใดลุดจึงกวงเลือดใดลางเลือนอนนาแต่ดังท่าบาร์สปีใส่กรอบโชว์เปียงหมกตรังเซอย่างขลาหานเจี๊ยสมเมาโจตรังเซโชว์จุ่งการนองกับเพลิงแต่ปูเวียวิงสำเร็จใส่กลมเรียมระบบบาร์จ้าบานเป็นลือลูกอมมันเนี่ยไอตอบtừเกเชียงมาไพ่เนี่ยเจียมวยกับเพลิงมันตำเละแต่ดำรองปูเสียมตั้งอ๊อกลอยไก่เพนสำลักมันคลายหนึ่งยกจีวิตขมังต่อตั้งสำได้จีปีศาจแม่เตยถาปูหายบอกกลอยบินอ่อยชับบามันเตออันประโดนนังปุ๊บเอาหายหายลือมันนุกอายุสมาปกใส่คลังอย่างอัดคลายแบบนี้มันเนี่ยคางมกใบเจ็บไผ่เว้นเก้าดาวตลับตะโรปวดตัวอยู่บนจนเสียมเชียงมาไผ่เนี่ยวิงสงัดมวยจมเฮียนมาดองมวยจมเฮียนมาดองกลอยลูกอมใส่หายเตอมันเตอเจียมวยได้เมกำเพลิงเนี้ยกำล้อยเมียนนาปูเวียก็ดอดถอยไปเมนเคยสมอลเวียจันง่ายเพลียมอมกอดรถมอกตรองเซเว้นใส่ถ่าเขมงปูหายยกไอวันจันดันอ่อยโกนกรอมกอดพลักประโดตีตั้งมันจำยูกรอยปูนุกโจเตอบันสมอลหายยุติจนกำล้อเงือบมาดีโยกกระตาบมุยจบคลุนจันมาดาวมันเนี้ยปีตรังเซมุ้ยสันตุเมาโดยอาไว้แต่กวาดเกตเมนลือแต่บุ่มกรอบพลองฮะเวรียเมาบกโจลตรังเซยุติจนขมายให้ตุกกกระกระจุยโทรณี
គេប្លង់មកឡើងកតិចត្រង់សេគាត់អស់ក្នុង3វិនាទីការពិតគឺពួក20នាក់នោះឡើងមកគឺមកមើលទីតាំងសោះនៅពីក្រោយរណ្ដៅមានព្រៃសពទ្រពយូថិនខ្មែររត់ចេញមកសងំយ៉ាងសវត្ថភាពនិងស្ងប់ស្ងាត់កែភ្នែកមើលទៅត្រង់សេហុយជុកអំប្រាប់យុទ្ធជនទាំង5នៅឲ្យស្ងៀមរួចអំងើបចេញរត់ទៅដាក់ក្របបែកបញ្ជាមួយនៅមាត់រូងហើយប្រញាប់ពួននៅជ្រុងម្ខាងទៀតភ្លាមមួយរំពេចចំណែកឯប្រដាប់ចុចឲ្យផ្ទុះគឺក្មេងអ្នកកាន់ដាក់រួចអំរមៀលពួនបាត់កលេចទប់សៀមខាងនោះគិតថាប្លង់ត្រូវចំគោលដៅស្លាប់អំនិងក្មេងៗទាហានខ្លងត្រង់សេអស់ហើយអា20នាក់ជាងក៏ឡើងមកម្ដងទៀតមាននរណាមើលត្រង់សេអំឲ្យក្មេងៗចុចយុទ្ធជនកំឡោះនាំគ្នាចុចតាមក្របបែកផ្ទុះប៊ុំ20នាក់ប៉ើងដួលពេញលៀនឋានហើយត្រឡោមជាលើកទី2ទាហានសៀមកំពុងក្រាបខ្លះសន្លប់ខ្លះប្រវេប្រវារកអាវុធលោកអំសងំក្រមក្រោយដើមឈើប្រាប់ក្មេងៗតាមឯកុំថាមុនប្រមាណក្បាលនេះទុកឲ្យអញលេងអា20នាក់នេះជាងនេះម្ដងអាខ្លះដេកនឹងកន្លែងអាខ្លះរត់អំមួយជើងខោលាត់ដៃអាវកាន់កំភ្លើងដើរតម្រង់ទៅទាហានឆ្លៀនពៀនស្រែកបាញ់រះយកយ៉ាងអង្អាចក៏ក្រើកព្រៃធ្វើឲ្យសៀមស្រែករត់បាត់ស្រមោលគ្រប់យ៉ាងបានស្ងប់លោកអំគាត់ចាស់ហើយល្វើយអស់កម្លាំងផងក្រោយស្នូគ្រាប់បានរលត់សល់តែផ្សែងនៅចំកណោះបរោះចំណាស់ក៏ទន់ជង្គង់សន្លប់ភ្លឹងលើគំនោតលីនិងសម្បកគ្រាប់ដល់ច្រើនលើព្រះធរណីជាដីខ្មែរដែលលោកយកជីវិតការពារតលតែអស់រលីងពីខ្លួនដឹងខ្លួនឡើងដល់ពេទ្យបាត់ប្រុសបានកូនក្រុមគាត់ជួយជូនមកក្រោយសភាពស្ងប់ស្ងាត់ទាហានទាំង5ដែលគោរពពលីកម្មភាពលោកគោរពនឹងហៅលោកដោយលោកឪពុកញញឹមរំភើបពេលឃើញមេក្រុមមានស្មារតីបច្ចុប្បន្នលោកអំគាត់សុខសប្បាយទេកំពុងសម្រាប់ព្យាបាលបើបានជួបអំផ្ទាល់អីមិនដឹងល្អយ៉ាងម៉េចទេវរៈបរោះជាតិអំជាយុទ្ធជនជើងចាស់កដាប់ស្ថានភាពបានរហ័សរៀបក្បួនទប់ទល់លឿនអញ្ចឹងបានថាក្មេងដើរលឿនតែចាស់ស្គាល់ផ្លូវពិតមែននេះជារឿងដែលខ្ញុំបានដំណាលពីវរៈភាពលោកស្ដាប់ចប់ញាក់សាច់គួរឲ្យស្ងើចជើងចាស់អតីតខ្មែរក្រហម